នេះអ្នកទាំងអស់គ្នាយើងមកប្រហាត់អាចៃវ៉ាថ្ងៃទី1ហ្នឹងហើយខែ5ថ្ងៃទី1ហើយជាថ្ងៃទី1របស់វាផងដែរហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងជាថ្ងៃទី1នៃការប្រហាត់របស់អាចៃវ៉ាថ្ងៃទី1នេះគឺវាអត់ឆ្លងដៃទេរបស់អាចៃវ៉ាគឺពិបាកហៅមែនទែនជាថ្ងៃទី1ដែលវាចូលមកវាលចាំមើលថ្ងៃស្អែកខ្ញុំនឹងយកវាមកវាលម្ដងទៀតថាវាល្អបែបម៉េចឬមួយក៏នៅតែអត់កាត់ដដែលតែថ្ងៃទី1នេះបញ្ជាក់គឺវាអត់ឆ្លងដៃទេទោះម៉េចហៅម៉េចក៏អត់ឆ្លងដៃដែរសត្វខ្លាចវាលហ្នឹងឯងអឺភាគច្រើនខ្ញុំហៅក្នុងបរិយផ្ទះខ្ញុំនៅបរិយអញ្ចឹងអឺខ្ញុំអត់សូវមានពេលដែលមកវាលទេខ្ញុំហៅភាគច្រើនគឺនៅលើផ្ទះអញ្ចឹងដល់ពេលវាចូលវាម្ដងគឺវាខ្លាចហ្នឹងហើយអញ្ចឹងចាំមើលថាថ្ងៃស្អែកខ្ញុំហៅវាមកឬមួយក៏អត់វានៅតែដដែលឬមួយក៏ហៅវាមកហ្នឹងហើយចាំមើលថ្ងៃស្អែក។